xâm lén sạp cùng bố rấy ẩn cờ. Tí ní, vị chức xâm lén sạp cùng bố rấy ẩn cờ. ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Crong Roland, Rod, North Carolina, South Rod, America. ពិជសំឡេងសកុំបរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសកុមបរិយអង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌ នឹងនីតិវេទិកាសេរីលក្ខណឹងលក្ខខ្ញុំប្រកាសណាចម្បាតអោកខំសៀមសូមនមស្ការចំពោះព្រះធារានុធិអគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសម្លេងសហគមន៍រែងកោចិត្តីគោរពរាប់អានបងទាំងឡាយបួនប្រការគឺអាយុ មន្ណៈសុខៈបលៈសូមមានដល់ប្រដេកគុណចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានចប់ការចប់វេលាតរៀងទៅកុំបីអខានឡើយរំដាប់តទៅនេះខ្ញុំមានអាចម្បាតសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃសៅរ៍ដល់4កើតជាថ្ងៃកខែផលគុណ ឆ្នាំវកអតិសៈពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី11ខែមីនាគ្រិស្តសករាជ2072កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនានានៅសហគមន៍រែងកោនាទីកំសាន្តចុងសប្តាហ៍របស់អ្នកស្រីខលម៉ុងពីក្រុងកូឡំបឺសរដ្ឋអាយុនិងនាទីជូនដំណឹងផ្សេងៗហើយក៏បិទកម្មវិធីដោយការអានព្រះត្រៃបិដក រួចសម្រាប់តទៅទីនេះក៏សូមអញ្ជើញលោកអ្នកទទួលព័ត៌មានយើងជាតិនិងអន្តរជាតិពីនិស្សិតមានសម្បត្តិពីទីក្រុងភ្នំពេញចា៎នេះខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន ពាក្យស្លោកគណៈបកប្រឆាំងនឹងច្បាប់បកនយោបាយថ្មីគឺជាការបារម្ភតែក៏ជាបោះថាគ្មានឧបសគ្គដល់ដំណើរការបោះឆ្នោត មន្ត្រីបញ្ញោបាយនិងសង្គមស៊ីវិលលើកឡើងថាមានចំណុចពីរដែលធ្វើឲ្យបកទាំងពីរបន្តលើកឡើងខុសៗគ្នាដើម្បីការពារខ្លួនប៉ុន្តែចំណុចនេះបានជំរុញឲ្យ UN ដាក់ការបារម្ភលើដំណើរការបោះឆ្នោតនៅកម្ពុជាពាក្យស្លោករបស់គណៈបកប្រឆាំងដូមេខុមបំរើបកដាក់មេខុមបំរើនេះនឹងច្បាប់បញ្ញោបាយថ្មីដែលបង្កើតឡើងដោយគណៈបកកណ្ដាលអំណាចចំណុចទាំងពីរបានធ្វើឲ្យអ្នកនយោបាយសង្គមស៊ីវិលនិងជាពិសេស អង្គការសហវិជ្ជាជាតិដាក់ក្តីព្រួយបារម្ភប៉ុន្តែយ៉ាងណាក៏ដោយគឺជាបអះអាងថាបញ្ហានយោបាយនឹងមិនធ្វើឲ្យរៀងស្ទះដល់ដំណើរការបោះឆ្នោតនៅកម្ពុជាឡើយលោកមុំសំណងដោប្រធានគណៈបកសម្បុកឃុំសង្គមវិជាតិបតីលើកឡើងថាមិនមែនតែអង្គការសហវិជ្ជាជាតិទេលោកក៏បារម្ភលោកបន្តថាបារម្ភនោះគឺសំដៅទៅលើបុគ្គលនិងបុគ្គលមិនមែនសំដៅទៅលើច្បាប់ទេព្រោះច្បាប់នោះបង្កើតឡើងដើម្បីជាលេស មានតែមកសាត់ទៅហើយខានគឺលោកចាំខ្ញុំដែរណាអឺរឿងការពុះអារម្មណ៍ចេះតែពុះអារម្មណ៍ហើយខ្ញុំគុំពុះអារម្មណ៍ដែរមិនមែនរឿងច្បាប់ទេរឿងអរិយកម្មស្អប់ស្អួរតកតទៅគណៈបកដែលមានអសនៈនៅសភាទាំងពីរហ្នឹងពីព្រោះម្នាក់ម្នាក់ជាដូចថា ពំពេញលើកិច្ចការរបស់ខ្លួននឹងរៀងខ្លួនណាហើយដូចនេះ
ដែលប្រកាសជាបំពេញវាគន់ជាលេសមួយទីប៉ុន្តែប្រមុខភាពជាបរិយាកាសដែលអ្នកនយោបាយនឹងមិនត្រូវគ្នាហើយអង្គការមិនត្រូវគ្នានឹងវាជារឿងមួយមិនអាចយុទៀងបានពីព្រោះគណៈបកដែលគេកាន់អំណាចនឹងគឺគេធ្វើអំណាចរបស់គេហើយមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងលោកកឹមសួរភិរិនបានលើកថា ការប្រមរនេះកាលឡើងយូរមកហើយហើយក៏មិនមែនតែយូរអិនអ្នកណាក៏បារម្ភអំពីនយោបាយនៅកម្ពុជាមុនពេលដំណើរការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ជិតឈានចូលមកដល់ខ្ញុំដើម្បីអញ្ជើញយាយអស់ហ្នឹងមុនហ្នឹងមិនចាប់បាច់ទូអង្គការសហជីវិតនឹងបារម្ភតែយើងក៏បារម្ភហើយដែរអាចច្បាប់ហ្នឹងយើងឃើញពីស្ទើរស្ទើរសញ្ញាពេកណាដូច្នេះអាចមិនគ្រប់ជ្រុងជ្រោយហើយអាចទៅយកទៅអនុវត្តហ្នឹងក៏វាជា ប្រយោជន៍សម្រាប់ក្រុមណាមួយប៉ុណ្ណឹងដើម្បីដាក់សម្ពាធទៅលើក្រុមណាមួយទៀតអ្នកនាំពាក្យទីស្តីការកណ្ដាលរដ្ឋមន្ត្រីនិងជាមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាលោកផៃស៊ីផានមានប្រសាសន៍ថាពលរដ្ឋខ្មែរជាង 80%មានសិទ្ធិគ្រប់គ្រាន់ក្នុងករណីកម្ពុជាដោយនេះការប្រមរំពី UN មិនបានឆ្លោះបង្ហាញអំពីរបាយការណ៍ពិតឡើយគឺដើម្បីការពារផលប្រយោជន៍ខ្លួនឯងតែប៉ុណ្ណោះដូច្នេះអានេះហើយជាការព្រួយបារម្ភខុសតែគាត់ទោះជាខុស តែហេតុជាសមអត់ទៅឲ្យតម្លៃប្រមាណគឺគាត់អត់ពីព្រឹទ្ធសភាសាប្រតិបត្តិផ្លូវខ្មែរគាត់និយាយទៅជាការបំពេញផលប្រយោជន៍ចំណែកឯលោកសនជ័យប្រធានអង្គការគណនេយ្យភាពសង្គមបញ្ចេញទស្សនៈថាច្បាប់គណៈបកនយោបាយថ្មីដែលចេញកាលពីថ្ងៃទី6ខែមីនាកន្លងទៅជាការជំរុញឲ្យ UN ដាក់ការព្រួយបារម្ភដែលយើងមើលជារួមទៅការធ្វើ ស្ថាប័នរបស់ស្នាតបរិយាកាសនយោបាយនេះរឿងតែតាមជាមួយនឹងអ្នកមានអ្នកតោកនយោបាយអង្គការមានអំពើមនុស្សត្រូវបានឃុំខ្លួនអីដែរវាមិនដែលកើតមាននៅមុនបាត់ដល់ដំណាក់មានមានទេ ចឹងតែអរនេះវាជាបរិយាកាសនយោបាយដែលបានឡើងសម្រាប់ប្រជុំសាធារណៈនេះហើយនៅឆ្នាំ2013បានត្រូវឡើងរៀបចំប្រទេសជំនិតប្រទេសដែលគេខ្វល់ខ្វាយពីលក្ខណៈជាតិសកលឯងគេមើលទៅវាអាចទៅជាសញ្ញាមិនល្អទៅសម្រាប់ការបោះឆ្នោតទៅក្នុងនោះរីឯលោកយ៉ងកំអេងសមាជិកសម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតនៅកម្ពុជាបានលើកឡើងថា ការព្រួយបារម្ភកើតចេញពី UN និងស្ថានៈជនមួយចំនួនដែលសារខ្លាចមានការរឹតបន្តឹងសិទ្ធិនយោបាយនេះជារឿងសំខាន់គួរតែរដ្ឋាភិបាលកម្ពុជានិងនីតិបញ្ញត្តិគួរពិចារណាឡើងវិញលោកបន្តថា UN មានការព្រួយបារម្ភនិងអស់មានការលើកកម្ពស់សិទ្ធិសេរីភាពនៃដំណើរការបោះឆ្នោតនៅកម្ពុជាចំពោះបញ្ហានេះនិយាយថាវាឃើញថាពាក់ព័ន្ធនឹង ស្ថាប័នបញ្ញាបាយនេះមានការព្រួយបារម្ភជាដោយសារការបារម្ភខ្លាំងជាការរដ្ឋបាលជំនួយបាយណាបាទអញ្ចឹងទេចំពោះការព្រួយបារម្ភនេះជារឿងសំខាន់ដែលតាមគួរតែរដ្ឋាភិបាលក៏ដូចជាស្ថាប័នពិសេសណាស់គួរតែពិចារណាពោលបញ្ហានឹងដែរពោះយ៉ាងវិធិក៏អង្គការសហជីវិតក៏ เป็นการปลุกระดมโครงการเพื่อจะมาเรื่องของพวกการการบัญชีมวยโดยใช้ให้กำจัดสุดท้ายก็เป็นการประหยัดแบบนั้นได้จากประเด็นนั้นครับใช่ให้บางทีที่เรามีการปลุกระดมทางเป็นองค์การทางเศรษฐกิจที่ทางที่ทำงานกระดับฝ่ายอยู่ไปครับตรงที่เรื่องนี้ก็ประมาณเป็น ហើយបើសិនជាថាដើម្បីឆ្លើយតបនឹងការព្រួយបារម្ភនោះគួរតែមានការពិភាក្សាបានច្បាស់លាស់ហើយនឹងរិះរោមមធ្យោបាយមួយដែលធ្វើឲ្យការបោះឆ្នោតនាពេលខាងមុខនោះគឺអាចមានការវិវត្តរីចម្រើនប្រធានធៀបនៃជាតិត្រែងយុទ្ធសាស្ត្របាទ បើសិនជាតាមដែលលោកពិនិត្យមើលបច្ចុប្បន្ននេះថាតើលោកគិតថាអាចមានឥទ្ធិពលដល់បរិយាកាសមួយចំនួនទេចា ខ្ញុំឃើញថាច្បាប់នេះ
mình tham gia cho bạn chân mê nè bạn chạy nhắc với bạn thôi khi bạn gái trả lời sạch chẳng là dương tham gia sân chị em miên ca ăn vọt tam để trả lời cho bạn đó nhưng miên công bọn xã ai nâng phơi ôi tắc bọn sức khí để dấu bài mà chúng luôn phong đá bạn tình tình mình sẽ tiêu dương cùng phụ tệ tình đa ca công ca có sang kia thập đại nhất đó bạn phần tay và thân chia thà bất kỳ cầm chia dương mùn thà nơi chia thập đại để dương bạn bắt nọt mô vị trơn cho năm hai ở nơi vì mình ấy nhất đó bạn để miền bộ vật để trả bắt nọt để dù mùn thà chia thập đại rừng mộng bằng cái dương chia thập đại nơi dương nước nơi kinh xe nhờ lại thế bạn để dương khai thà trái tiết nơi ca bình kệ dưới khu hai nơi trái tiết khăn dấu bài nâng phụ thái miền ca bởi tình lý hai nâng với dạng ná oi dưới cổ rốt nâng ai nâng miền sức trái tiết mong ca thư dấu bài mong ca xung đầy một cái về nâng cứ bàn tử lông tử lý cho nâng thế bạn ជាការឆ្លើយតបអ្នកនៅពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាកើជបលោកហងពធាមានប្រសាសន៍ថាស្ថាប័នកើជបលមិនលោកដៃក្នុងរនយោបាយទេតែលោកអានថាដំណើរការបោះឆ្នោតនិងរលូននាពេលខាងមុខបាទនេះគឺជាការសំដាយមតិមួយក្នុងបញ្ចាំងប៉ុន្តែប្អូនលើមិនថាអីហើយដើម្បីអ្វីខ្ញុំមិនយល់បានដែរប៉ុន្តែអ្វីដែលខ្ញុំយល់គឺ ក៏ជាបងកំពុងតែបំពេញទូនទីស្របតាមច្បាប់ព្រោះតែក៏ជាបងមិនវិជ្ជាជំនាញទៅទីនយោបាយទៅគឺថាតែគាត់ទៅមកពេញទូនទីទៅតាមការងារដែលបានទទួលឲ្យដោយសាធារណជនរៀបចំការបោះឆ្នោតនេះឲ្យបានសម្រាប់ ហើយជាសំណុំចិត្តរបស់បងប្អូនជាប្រជាពលរដ្ឋទាំងអស់ការពីថ្ងៃទី2ខែមីនាកន្លងទៅគណៈបកប្រឆាំងបានចេញពាក្យស្លាប់មុនពេលយុទ្ធនាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ថាដូមេឃុំបំរើបដាក់មេឃុំបំរើរាជពាក្យស្លោកនេះត្រូវបានអ្នកនាំពាក្យគណៈបកកម្មាណិច្ចនិងមេឃុំមកពីគណៈបកកម្មាណិច្ចប្រតិកម្មនឹងទាមទារឲ្យមានការផ្លាស់ប្តូរដោយចតុថាវាគឺជារឿងប្រមាថនៅញុយញងក្នុងសង្គម ក្រៅពីនេះអ្នកនាំពាក្យគណៈបកកម្មាណិច្ចក៏កំពុងរៀបចំពាក្យបណ្ដឹងប្រដៅគណៈបកប្រឆាំងទៅកាន់តុលាការស្របពេលដែលគណៈបកប្រឆាំងមិនទាន់ធ្វើការផ្លាស់ប្តូរពាក្យស្លោកជាមួយគ្នានេះដែរកើជបក៏កំពុងពិចារណាលើពាក្យស្លោករបស់គណៈបកប្រឆាំងនេះដែរប៉ុន្តែមិនទាន់ឆ្លើយតបយ៉ាងណាឡើយទេដោយឡែកកាលពីថ្ងៃទី 6ខែមិថុនាកន្លងទៅប្រមុខរដ្ឋស្ដីទីលោកសៃឈុំបានចុះហត្ថលេខាឲ្យប្រើប្រាស់ច្បាប់ស្ដីពីគណៈបកនយោបាយចំនួន 5 ហក្សិតដែលបានយើងទៅកាន់ប្រទេសចិនដើម្បីពិនិត្យប្រទេសសុខភាពច្បាប់ស្ដីពីគណៈបកនយោបាយដែលបានអនុម័តកាលពីឆ្នាំ 2019ហើយត្រូវបានស្នើសុំធ្វើសកម្មភាពឡើងវិញពីលោកហ៊ុនសែនកាលពីចុងខែមករាឆ្នាំ 2017កន្លងទៅ ខ្លឹមសារសំខាន់ក្នុងសេចក្តីស្នើច្បាប់ស្តីពីគណៈបកនយោបាយនេះគឺមិនអនុញ្ញាតឲ្យប្រធានឬរដ្ឋប្រធានគណៈបកនយោបាយណាដែលបានធ្វើខុសជាមួយនឹងប្រព័ន្ធតុលាការមានសិទ្ធិដឹកនាំគណៈបកនោះទេសាស្ត្រសម្ងាត់មជ្ឈមណ្ឌលព័ត៌មានអន្តរជាតិវិញ UN ថាកូរ៉េខាងជើងដាក់លក់សម្ភារៈនុយក្លេអ៊ែរលើបណ្ដាញអនឡាញយោងតាមក្រុមស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិបានដឹងថា កូរ៉េខាងជើងប្រហែលជាបានដាក់លក់លោហៈដែលជាប្រភេទមួយនៃលោហៈលីយ៉ូមទៅឲ្យអ្នកទិញនៅឯនីសមុទ្រយោងតាមការជួបផ្សាយបានដឹងថាសមាជិកគណៈកម្មការជំនាញរបស់ UN ទើបបានចេញនៅរបាយការណ៍មួយដែលរួមទាំងព័ត៌មានស្តីអំពីការលក់អាវុធរបស់កូរ៉េខាងជើងនិងក្រុមហ៊ុននាំមុខរបស់កូរ៉េខាងជើងដែលកំពុងដាក់លក់លោហៈលីយ៉ូមតាមអនឡាញគួរបញ្ជាក់ផងដែរថាតាមប្រភពព័ត៌មានក្រេនភីប គឺជាក្រុមហ៊ុនប្រព័ន្ធមីស៊ីលនាវាមួយទឹកនៅប៉ារីខាយុធាដែនសមុទ្រហើយបានទិញលោហៈលីញូមពីប្រទេសកូរ៉េខាងជើងដ៏សម្បូរបែបនោះដើម្បីជួយបន្ទុះនុយក្លេអ៊ែរមានថាមពលកាន់តែខ្លាំង តុលាការទូគីដោះលែងជនសង្ស័យអាយស៊ីសដែលផ្ទុះគ្រាប់បែកសម្លាប់ជនបរទេស 4 នាក់ តុលាការប្រទេសទួរគីកាលពីថ្ងៃសុក្រមកសម្ញបានដាល់ឡែនជនសង្ស័យដែលជាពួកឧទ្ទាមរដ្ឋអ៊ីស្លាមដែលបានជាប់ទាក់ទងទៅនឹងការវាយប្រហារដែលផ្ទុះគ្រាប់បែកបណ្ដាលមនុស្សស្លាប់ 4 នាក់ដែលជាជនជាតិអង់គ្លេសទាំងអស់នៅក្នុងទីក្រុងអ៊ីស្តង់ប៊ុលកាលពីឆ្នាំមុនយោងតាមទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរបានដឹងថា
ជនសង្ស័យឈ្មោះ Iken Kapken ត្រូវបានគេចោទប្រកាន់ថាជាប់ទាក់ទងទៅនឹងសមាជិករបស់ក្រុម ISIS នោះត្រូវបានដោះលែងពីមន្ទីរឃុំឃាំងដោយសារតែមានបញ្ហាសុខភាពប៉ុន្តែមិនអនុញ្ញាតឲ្យចេញទៅក្រៅប្រទេសបានឡើយលោកពូទីននិងអេដូហ្គែនសាទររួមគ្នាដល់ទំនាក់ទំនងល្អរវាងរុស្ស៊ីនិងទួរគីហើយសន្យាសហការគ្នាធ្វើការងារលើបញ្ហានៅសេរីមេដឹកនាំទាំងពីរបានជួបពិភាក្សាគ្នានៅសេតវិមានគ្រីមឡាប្រទេសរុស្ស៊ីដើម្បីធ្វើការពិភាក្សាគ្នាលើប្រធានបទជាច្រើននៅក្នុងនោះផងដែរដូចជាយុទ្ធសាស្ត្រនៃកិច្ចអភិវឌ្ឍទៅលើចំណងទ្វេភាគីរុស្ស៊ីនិងទួរគីក៏ដូចជាបានពិភាក្សាគ្នាលើបញ្ហាជាសកលជាពិសេសដំណើរការបញ្ចប់សង្គ្រាមនៅក្នុងប្រទេសសេរីនិងប្រទេសអ៊ីរ៉ាក់ផងដែរគូបញ្ជាក់ថានៅក្នុងហេតុបទនៃការខិតខំប្រឹងប្រែងទ្វេភាគីនោះភាគីទាំងពីរបានពិភាក្សាគ្នាជាពិសេសទៅលើស្ថាប័នបណ្ដារួមគ្នាលើវិស័យវិទ្យាកម្មវិស័យថាមពលនិងការបណ្ដាក់ទុនទៅលើវិស័យរចនាសម្ព័ន្ធទីផងសេវីមានអញ្ជើញមេដឹកនាំរដ្ឋប៉ាឡេស្ទីនមកកាន់អាមេរិកទូរទស្សន៍ BBC បានចុះផ្សាយថ្ងៃនេះថាលោកតារ៉ាំបានអញ្ជើញលោកម៉ាម៉ូនអាប៊ីសជាមេដឹកនាំរដ្ឋប៉ាឡេស្ទីនមកកាន់សេវីមាននៅក្នុងពេលខាងមុខនេះគូបញ្ជាក់ផងថាលោកដូណាល់ដ្រាំនេះបានធ្វើការតាមទូរស័ព្ទជាមួយមេដឹកនាំប៉ាឡេស្ទីនកាលពីថ្ងៃសុក្រម្សិលមិញហើយវាគឺជាការទំនាក់ទំនងគ្នាលើដំបូងបង្អស់ក្នុងប្រវត្តិសាស្ត្រតាំងតែពីលោកឡើងមកកាន់តំណែងនាពេលកន្លងមកលោកដ្រាំក៏បានធ្វើការស្វាគមន៍ចំពោះដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលរួចរាល់ហើយដែរកាលពីខែកុម្ភៈកន្លងទៅក៏កំពុងស្វែងរកចំណងទ្វេភាគីកាន់តែជិតស្និទ្ធជាមួយនឹងអាមេរិកលើវិស័យពាណិជ្ជកម្មនិងធម៌ពលទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួបានចុះផ្សាយនៅថ្ងៃសៅរ៍នេះថាប្រទេសមេស៊ីកូនឹងស្វែងស្វែងដើម្បីឲ្យមានការសហការស៊ីជម្រៅជាមួយអាមេរិកលើវិស័យជាច្រើនជាពិសេសពាក់ព័ន្ធទៅនឹងពាណិជ្ជកម្មនិងវិស័យធម៌ពលនេះគឺជាការប្រកាសដោយរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរបស់ប្រទេសមេស៊ីកូកាលពីថ្ងៃសុក្រម្សិលមិញក្នុងអំឡុងពេលដែលលោកចូលរួមកិច្ចប្រជុំនាទីក្រុងវ៉ាស៊ីនតោនជាមួយសន្តិភាពអាមេរិកលោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មគួរបញ្ជាក់ផងថាគឺអាមេរិកនិងមេស៊ីកូក៏បានធ្វើការចែករំលែកនិងបង្ហាញផងដែរអំពីសារៈសំខាន់ភាពខ្លាំងនៃបញ្ហាមួយចំនួនដែលកើតចេញពីដំណងរវាងប្រទេសទាំងពីរជាសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលាWhat?
ជាទីគោរពរាប់អានលោកអ្នកជាសមាជិកសមាជិកានៃសហគមន៍បរិញ្ញកោជាទីមេត្រីខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍អំពីសកម្មភាពនៅបរិញ្ញកោការពីថ្ងៃសុខម្សិលមិញនេះគឺមុននឹងភ្លឺមានភ្លៀងភ្លៀងខ្យល់ភ្លុះខ្លាំងប៉ុន្តែមានហើយខូចខាតអ្វីទេប៉ុន្តែភ្លៀងនោះមិនសូវជាច្រើនទេបើជាកន្លែងដទៃច្រើនឬសូបកោក៏គឺក៏ក្រែងបាទ តែកន្លែងបរិយាកោយើងគឺប្រយប្រយបាទដូច្នោះព្រឹកឡើងយើងធ្វើការបានព្រលឹមស្រាងឡើងលោកសូសុភ័ក្រក្រោយពីស្រស់ស្រោចរួចក៏បានចាប់បូលឌូសទៅជួចឆាយកាយដើម្បីដាក់ទយោមហោទឹកចេញទៅក្រៅបាទជាខ្ញុំបាទនិងលោកមកសម្បឿនក៏បានទៅរៀបចំកន្លែងតាំងធុងសម្រាប់ដាក់ប្រេងសាជាថ្មីឲ្យឆ្ងាយពីផ្ទះ100ទៀត ហើយក៏ជីជារំដៅជីបួនជ្រុងរួចរៀបរួចកាលផ្លាស្ទិកកុំឲ្យប្រេងស្រាក់ទៅក្នុងដីរួចហើយរៀបអិតទើបដាក់ជើងត្រូលរួចហើយលើកធុងដាក់បានជាសាឡះរួចចប់ចប់ក្រោយហើយតម្រូវទៅតាមកូដរបស់ដែលគឺតម្រូវឲ្យយើងធ្វើបាទនេះមិនមែនចិត្តចំបាទអ្នកទេគឺយើងធ្វើទៅតាមច្បាប់តាមទម្លាប់របស់គេដែលគេមិនឲ្យយើងដាក់ធុងសាំងនៅក្បែរផ្ទះពីព្រោះខ្លាចលោ អ្នកព្រឹងផ្សាយទៅវានឹងចាស់ផ្ទះហើយក៏នៅចំហាយសាំងចំហាយហ្នឹងវាអាចប៉ះពាល់ដល់សុខភាពឬក៏ប្រេងដែលស្រកហ្នឹងគេមិនឲ្យចាក់ដល់ដីទេកាលណាធ្លាក់ដល់ដីគេត្រូវឲ្យជីកມັນកន្លែងហ្នឹងផ្សាយសុវីតចុំវិញហើយក៏បួនវីតម្រូវយកដីហ្នឹងទៅចាក់ចោលកន្លែងណាឬក៏ចាក់ហើយយកដីថ្មីមកដាក់បំពេញបាទនេះដើម្បីការពារសុខភាព តាមកោរបស់គេក៏បានដាក់ចប់ចប់ប្រហែលចំណែកលោកសូសុភ័ក្រក៏បានតទៅទីយោគឺកំពុងទឹកហ្នឹងបានពីកណាត់ហើយបាទថ្ងៃនេះនឹងបន្តមកកណាត់ទៀតជាបីកណាត់ហើយបញ្ចេញក្បាលពីរបាទទី1គឺសម្រាប់ស្រោចស្រូវដំណាំនៅខាងឆ្វេងក្បាលទី2គឺសម្រាប់ស្រោចទៅលក់នៅខាងស្ដាំបាទឬក៏សម្រាប់បញ្ចេញទឹក ជូនឲ្យលោកភ្ញៀវប្រើប្រាស់ក្នុងពេលចូលឆ្នាំនេះផងគឺយើងធ្វើដើម្បីfacility យ៉ាងថា facility គឺថាសម្រួលដល់ការប្រើប្រាស់របស់លោកអ្នកមិនពិបាកដល់យកដល់ទៅយកទឹកឆ្ងាយហើយក៏វាហត់មែនហើយដូច្នេះលោកអ្នកមកកាំពេញកន្លែងហ្នឹងលោកអ្នកមានទឹកលោកមុខមានទឹកគ្រឿងដៃលឿងជើងស្រួលបាទនេះជាfacility ដែលអាមេរិកហៅថាធ្វើសម្រួលការងារ ដូចជារេសរីអញ្ចឹងគេហៅ facility គឺស្រួលដល់អ្នកដំណើរចូលបាត់ដៃបាត់ជើងលោកមុខអមរនេះគេធ្វើអញ្ចឹងនៅស្រុកនេះគេធ្វើយ៉ាងហ្នឹងគេមិនទុកឲ្យយើងរត់រោវិបាកដោយនៅស្រុកខ្មែរឡើយបាទហើយនេះលុយកាក់ប្រកាសរបស់លោកអ្នកចំណាយនៅក្នុងការធ្វើឲ្យសហគមន៍រែងកោមានភាពប្រសើរបាទខ្ញុំបាទក៏ខំទៅជីជួយលុបជួយអីគេហ្នឹងលុបផនលុបផន ហើយក៏គ្រុនមកវិញវាដរដៃដែលចាក់ថ្នាំអង់ទីប្នេម៉ូនីយ៉ាហ្នឹងវាមិនទៅណាវាចង់ដោយកើតអាប់ផ្សែក៏មិននឹងរឹងរឹងនៅហ្នឹងហើយក៏ដរដៃគ្រុនមកវិញបាទទទួលទានលោកទេយុគនេះគឺក្រៅខ្លួនរបស់ព្រឹកមកចាំមើលលៀបថ្នាំហើយតែលេណតបានធូរបន្តិចជាមួយស្អែកតរទៀតតែមិនអីទេការថ្នាំនេះវាដើរយូរពីព្រោះសាច់យើងចាស់វាមិនងាយជ្រាបវាមិនងាយចូលទៅណា បាទអាប់សែយើងក៏នឹងទៅវិញទៀតមានការឯកធំធំទេបាទបាទនេះជាចំពោះវិញបាទអូនិយាយចេះខ្ញុំបាទក៏ឃើញថាការងារមិនសល់មិញនេះបានការយ៉ាងគួរសមសល់ពីនោះលោកមកសម្រឿនបានជម្រះគល់ទាំងរាប់បានយ៉ាងច្រើនច្រើនមែនទែនបាទគឺជិតជុំវិញរោងរង្កសាហើយហើយបន្តទៅខាងវិញខាងជើងហើយបន្តទៅខាងមុខតាមផ្លូវជាតិទៅទៀតបាទនេះជាការងាររបស់លោក មកសម្រឿនបាទហើយក្នុងករណីនេះបាទក៏សូមជម្រាបលេងផងតិចក៏មិនអានស្ពន់ចាត់អីគឺថាលោកដែលចាំផ្ទះហ្នឹងអមហោបាហាលោកស្រាវជ្រាវទៅឃើញត្រាវត្រាវដែលពាក្យយាមកញ្ញាបាទក៏ទុកហើយក៏លោកយកទៅប្រើប្រាស់អស់លីងទៅទើបតែម្សិលមិញគាត់ឬទៅដើម្បីរកមកទទួលទានក៏អត់ទៅត្រាវនេះគឺជាត្រាវស័ក្តិសិទ្ធិជាត្រាវថ្នាំរបស់គាត់ ខ្ញុំបាទមិនដែលឃើញប៉ះពាល់ទេគឺត្រាវនេះពីរឿងរ៉ាវរួចតទៅគាត់បានដើរហាត់ប្រាណនៅឯ
trong cần thì sai rồi vì sinh nhà nó đời sai còn miền nông bán cả đã hạt prang là tới từ chú dây của rê mình nhé có đôi chân đá dù cho xuống lắm có giá từ nông bán ấy còn gặp rạp đá này dù tráo từ ngò hộp tấu vì nó sợ cho tăng từ lúc máu có cơ tinh tráo hộp thầm lẽ có thầm hát dù dù lúc phải làm môi dù dù lúc phải làm môi mà đó là ở liên nhân tấu có cơ tự quốc tráo và có đại quốc ấm bạn và bạn chàng cô muối mà nhiều mà nhắm cầm đo hay xe những cà rốt tinh thì là thế là bày bán cả muốn bán bồn tèm khăn ghi ở xa tinh nha rồi còn chiếc thân năm bỏ con mà bởi xa cầu xa tơ mà hôm nay thế mà rồi bỏ nó khổng đấy cứ dùng rạm chàng ơi rạp từ thua tiên ở người ruốc mình sẽ dùng tiên ở người xa lạm bên hai mà tiên từ người ruốc mà thầy cả ca từ hỏi có chế cá đã dương tạo tài riêng chấm miền kia miền kia thuê ca từ ngọc kia to rồi tiết mọi bạn sốc đông rung một đĩa mọi miền ca bảo rồi mở về những kia ấy có dương nâng chạy ca nghĩa thuê bằng to rồi tiết cứ dương nâng nam bộ nè là người ta lại ở lùi tràn ở lùi tay ở lùi dạng nè ở lùi dạng nô mát ca thuê đầm năm lúc nè mình thuê nam bộ tế mà thưa ấy còn thể đăng người đồng bốn kịp chủ đấy tôi thấy thì mạnh thế nắm sầm lập smau mạnh thế nắm sầm lập smau nữa người ở mà rối bẹt sập những bánh cường dương ấy có bánh nitrogen hydrogen những chi chi những dương ở miền sầm lập tinh tế dương từ pin tế ở bánh ở phẩm bảy rối bẹt sập phẩm bốn ở là nó phải cái bánh cái square meter này nó bốn đo trò lần tới từng cây năm cây phong mẹ đó tới phần bảy rồi ba chập phần buồn và đi phần này hay có một đứng người luôn lo tới rồi hố đó tới đo thông đo cái đắp ple đắp cá tiếp chui lên học cái một bánh tháng năm đang cầm hỏi về từng câu gì à các bạn buồn nắng mà lơ tiền để chui lên học nắng học phải chia phần mười rồi tiền mà đi chạy đám xong rập đảm bố cập bản thái là tập hòa bàn vĩnh phía có cụ xóm đá và chia bị bí bón và bày bón ta dựng đâm rồi mình đâm dựng tốt chó rứa có dựng trọng đâm ở tam khuôn mà đâm mình tam khuôn khi có tinh tớ mình tam khuôn đá thì bố kì dọc tàu cho lòng mướt khi đăng thá bố ní và miên chiên ní và bán đã chi ní và bán anh tham yên một năm nữa mà ở thế kì nâng mình tình mà ní chia ca đa dựng trọng phương tự tàm lạ khả nạ đại kỳ tạo đắm nhưng hai phần cài bàn thế và dương cùng đắm nhưng tục đầy nuôi cháu ta bàn phải nhỏ dày ông ca rồi bỏ dương ta chỉ ông ca tính đấy đắm đầm nắm hai nướng vừa tè hai nướng vừa vót vừa sang qua vót những tình đầy bàn ấy dương đầm từ nắm cứ đầm từ lúa bàn ấy dương vừa tè ăn đâu hái hai đầu ní dương ăn phải cứ từ lúa hái hãy đang đâm từng năm về chốn cứ bộ trận đại chỉ đâm lúc những tráo tại đâm rồi từ tám là khăn để cả bỏ chương tình đấy đâm từng năm bạc và tình dùng một tục chó cứ ít bây giờ xong khăn tay bày tố xong sự gặp sự gây đề ca tâm phần ấy chứ má đọc khám chứa mấy ca chôn sắp bì tì cọng rau lan rồi nọt cài ná xa rốt Amerik. Bà xong ở cùng chất mềm đoàn tiết này xây khó mống. Khả nạn ý, lúc nãy cầm bố sản phẩm vị trúc xâm lên xã cùng bệnh cố xài chanh tam website www.boreiangkornc.com/us. Hơi lúc nạp to tới tiết này, xong bác có xong chung nằm nâng thá Borei Angkor, nâu nọt kai nga xài rốt ảm bệnh dưỡng nâng bà rút bí thi bọn trốn chân nắm nợ thường ấy mà phê bàm bấy mà phê bàm bút xàm sấp khe mê xa chân nắm bí bọn đập bàm bí khá mục nghị. Chân bác xong dù riêng thá nợ khăn thay nút nông biên bí thi bút thi bí xe về bút bà đề má đá đồ nẹ bàn chiếu bàn trốn lưu bí trái ổ bà thóm về bút thi rút nút bàn chiếu mọc hái bí bút thi Campuchia rồi bỏ dưỡng bí thamó nì đàn đấy mê tập phù mù bò lù nẹ hơi nâng niệm môn một đó nơi thứ ấy mà phải bằng bấy phải bằng buồn ấy hơi có thứ bị thi bút thi bị sai mình đòi mà chỉ cả sợ rách hơi còn được chấm niệm môn rộp sáng
មកគង់ចាំភាសាបើអាចទៅបានបើមិនបានទេក៏មានប្រពុទ្ធរូបមកបដិស្ថានរួចហើយយើងក៏ធ្វើចិត្តធ្វើថ្លើមបាទហើយម្យ៉ាងទៀតខ្ញុំកណាក៏សូមពិតព្រឹកាប្តេជ្ញាម្ចាស់គ្រប់ព្រះអង្គទាំងមុនទិសដែលចង់និមន្តមកចូលរួមក្នុងពិធីចូលឆ្នាំនៅបរិអង្គរក៏សូមនិមន្តសូមស្វាគមន៍សូមនិមន្តមកដោយចេតនាដោយសទ្ធាដោយរីករាយកណាសូមនិមន្តមកចុះ មិនជាតខ្វាយទេគឺបានជួយអបអរសាទរបន្ថែមទៀតហើយលោកអ្នកណាដែលជាវត្តរបស់លោកអ្នកក្រីក៏អាចនិមន្តព្រះសង្ឃដឹកលោកមកបានក៏សូមអញ្ជើញដឹកមកដោយសេរីបាទជើងមកជួបជុំគ្នាជាទឹកដីរបស់ខ្មែរយើងហើយបាទហើយម្យ៉ាងទៀតក៏នៅគិតថាយើងប្រមាណចេញលុយចេញកាក់សម្រាប់ថ្លៃចូលមើលថ្លៃចតអីទេហើយនឹងការធ្វើ ម្ហូបអាហារចង្ហាន់មិនចោមក៏ពឹងពាក់ដល់លោកអ្នកដែលបានមកនឹងជួយដាំស្លោគ្នាម្ដាយមកជើងយើងមានទិញបន្លែបន្លកសាច់ត្រីទុកសម្រាប់លោកអ្នកជួយផ្សំគ្រឿងហើយជួយស្លោជួយស្លោគ្នាប្រកបកន្លែងនេះវាឆ្ងាយពីរេស្តូរ៉ង់បាទជាដល់5-20មិនទេណោះបាទមានប៉ុន្តែបើយើងធ្វើញ៉ាំទាំងអស់គ្នាទទួលទានទាំងអស់គ្នាហូបចុកទាំងអស់គ្នាយើងបង្ហាញនៅសាមគ្គីភាពរីករាយរួមគ្នាបាទនេះសូមទានជ្រាប មួយឥឡូវទៀតលោកឲ្យញ៉ាំអាហារបាសោយិតឆេងបច្ចុប្បន្នកៅ72ឆ្នាំហើយបងជាបាទ10ឆ្នាំបាទជាបាទ82បាទហើយក៏គាត់ទៅវិញសុខភាពល្អបរិបូរគាត់ដើរធ្វើដំណើរបានវាឆ្ងាយចុះគ្រូចុះឯណាទៅសពគ្រប់កន្លែងបាទសបាយមកគាត់ទៅហើយគាត់បានមក ដល់កាន់សាគមបរិគោបានឆ្លាក់អាស្រ័យនៅហើយទីសិទ្ធិអីទៅឲ្យកូនចៅរបស់គាត់ក៏ប៉ុន្តែឈ្មោះនឹងមិនចេះបានចូលក្នុងបញ្ជីសោះមិនដឹងជារឿងអីពីព្រោះអ្នកកាន់ខ្ញុំបាទកូនជាអ្នកប្រាប់នេបជារទេបាទហើយនេះសូមលោកអ្នកកាន់បញ្ជីជួយចាត់ចែងផងដូចជាលោកគណៈចុកជាដើមបាទសូមជួយសម្រួលការងារឲ្យបានយើងបានទទួលចៅហត្ថលេខាសពគ្រប់ហើយនៅបរិគោនេះហើយលោកក៏បាន ស្ដាប់នៅវិទ្យុសម្លេងចាក់គុំបរិគោលោកបាននឹងថានឹងមានពិធីពុទ្ធាភិសេកលោកក៏បានប្រាប់ញាតិថាលោកនឹងផ្ញើលុយកាក់មកចាប់កសលក្នុងពុទ្ធាភិសេកហើយក្នុងបន់ចូលឆ្នាំនេះទៀតខ្ញុំបាទក៏បានជម្រាបថាខ្ញុំបាននឹងផ្ញើនៅទស្សនាវដ្តីបរិគោវាមិនចេះបានផ្ញើពីព្រោះកុំព្យូទ័រវាខូច print out វាមិនចេញវានេះវានោះឥឡូវខូចអាឌីសដ្រៃវាទៅទៀត មើលទៅត្រូវការកុំព្យូទ័រថ្មីហើយមើលទៅទៀតទៅលុយខ្ញុំបាទមិនដឹងទៅរកណាទេសប្ដាហ៍នេះប្រើកុំព្យូទ័រខ្លួនឯងនៅសល់ពីវើលខ្មែររ៉ាឌីយ៉ូមកបាទសូមទានជ្រាបជប់សង្ខេបសេចក្តីត្រឹមប៉ុណ្ណេះ